ជំរាបសួរបងប្អូនជំរាបសួរនេះមកបង្ហាញពីស្ថានភាពពុំឥឡូវពុំខ្ញុំធ្វើហើយនៅដើរបិទរន់យើងហៅរាល់អស់ហើយនេះយើងធ្វើធ្នឹមចេះយើងអត់សូវប្រយទល់ទេហើយនេះអាដៃខ្ញុំធ្លាប់បង្ហាញបងប្អូនខ្ញុំដាក់ចូលធ្នឹមហ្នឹងវាងាយស្រួលធ្វើអញ្ចឹងយើងងាយស្រួលធ្វើដល់ស្លឹកខ្សែទឹកយើងដាក់ចឹងចូលធ្នឹមមកយើងធ្វើស្លឹកខ្សែទឹកនេះពីដើមមកផងហើយឡើងមកជាន់ទៅលើធ្វើកញ្ចក់នៅពីលើហ្នឹងមកតង់ទៀតហើយទៅទល់ស័យងាយស្រួលធ្វើជាងឈើបងប្អូនសុវត្ថិភាពជាងឈើវាក្រោមដែកបន្តិចតែវានៅឈើយើងប្រើអាស័យហើយយើងប្រើវិសដំបូលបងប្អូនប្រើវិសដំបូលកុំប្រើដេកគោយកប្រើដេកគោវាយទៅបែកចាំបងប្អូនប្រើវិសចាប់ជាមួយឆាំងដែកនេះចាប់ជាមួយឆាំងឈើក៏បានតែបងប្អូនត្រូវប្រើវិសដំបូលដែរតែវិសប្រភេទវិសឈើនេះខ្ញុំប្រើវិសដំបូលពីដែកចាប់ជាមួយដែកមកធ្វើជាទល់អាស័យរបៀបតម្លើងពុំខ្ញុំធ្វើអញ្ចឹងដាក់ដែកខ្សែប៉ែតយើងរត់លើកអត់ជួស្មើទៅយើងលើកធ្នឹមដាក់ពីលើហើយយើងដាក់ខ្សែទឹកលើនឹងម្ដងចំណេញពេលចំណេញសម្ភារៈมันបាក់ពើវាមិនញីញ័រគឺសុវត្ថិភាពតែម្ដងតែយើងចុះបន្តិចបងប្អូនតែយើងចុះតែម្ដងយើងធ្វើក្រោយមកវាយើងចំណេញពេលវេលាហើយអរគុណបងប្អូនជួយ Subscribe ជួយចុចសញ្ញាកណ្ដឹងឲ្យchannel ខ្ញុំផងមានវីដេអូក្រោយទៀតពាក់ព័ន្ធនឹងបច្ចេកទេសសំណង់បច្ចេកទេសធ្វើពុំលើពេលខ្ញុំចាក់ប្លង់សេខ្ញុំនឹងថតឲ្យបងប្អូនមើលបង្ហាញបងប្អូនម្ដងទៀតអញ្ចឹងបងប្អូនសូមជួយ Subscribe ជួយចុចសញ្ញាកណ្ដឹងដែរបងប្អូននឹងទទួលបានវីដេអូរបស់ខ្ញុំនៅពេលក្រោយទៀតអរគុណច្រើនជំរាបលាអរគុណបងប្អូនដែលបានជួយ Subscribe ជួយចុចសញ្ញាកណ្ដឹងឲ្យ Channel របស់ខ្ញុំអរគុណច្រើន